ពួកពួកមន់ធ្លាក់ទឹកសួរសួររយច្រើនពួកពួកជ្រូកឃឺក៏សួរសួររយច្រើនមន់ធ្លាក់ទឹកពួកក្រុមមន់ធ្លាក់ទឹកសួររពួកក្រុមមន់មន់ធ្លាក់ទឹកសួររក្រុមពួកជ្រូកឃឺពួករបស់កាច់អស់នេះនាំគ្នាសួររពួករបស់យកពួកអស់នេះពួកមីអស់នេះមីគឺទៀវពួករបស់កាច់អស់នេះនាំគ្នាសួររពួករបស់យកពួករបស់យកអស់នេះនាំគ្នាសួររពួករបស់កាច់សួរទៅតាមតែពុកម្ដាយវាសិនណាពួកវាសួរសួរអើវាសួរសួរទៅតាមតែពុកម្ដាយវាសិនណាពួករបស់កាច់សួររពួករបស់យកពួករបស់យកសួររពួករបស់កាច់សួរសួរទៅតាមតែពុកម្ដាយវាសិនណាហើយវាសួរ